មានសង្សារនៅនៅនៅហើយម៉េចបានអត់មាននៅហើយម៉េចបានអត់មាននេះយូស្រាញ់ពីរអ្នកណាស្រាញ់មួយណាមួយម៉ែបាត់តែពីរអ្នកណាមកគេហឺតិចមែនហ៎មក delivery តាមួយណាពីរអ្នកហ្នឹងពីរអើពីរអ្នកហ្នឹងក៏យកតែមួយយកមួយណាមួយអូអាម៉ែទៅវិញហើយអត់ត្រូវទេនិកគីឲ្យមកអង្គុយចិត្តតិចមកស្រាញ់មែនអីយ៉ាងស្រាញ់ត្រង់ណានេះចុងស្រាញ់អត់យល់ហើយមកទីមើលអើក៏ក្អមចិត្តហើយមកស្រាញ់ញាក់ស្រាញ់ត្រង់ណាយ៉ាញ៉ាអូបេះដូងហ៎យ៉ាហើយនិកគីឯងគិតមិនខ្មិចហ៎ម៉េចអាចអូក៏ជួយជួយចាប់ដៃហ៎សឹងចង់ចាប់ដៃគេមែនចង់ចាប់អត់យ៉ាឲ្យថើបដៃមួយព្រមអត់យ៉ាឥឡូវនិយាយ I love you everybody អរេ I love you everybody យ៉ា I love you everybody អសូរបែបហ្នឹងតែឥឡូវខ្ញុំខ្ញុំស្រឡាញ់ម្នាក់នេះនេះយើនេះគេឲ្យថតដៃមួយទៅមិនអីទៅចាំដល់ផ្ទះចាំមិនទៅវត្តវិញទៅហើយអត់ដូរចិត្តទេយកមួយហ្នឹងហ្មងហ៎យ៉ាហើយមិនបានចាហើយអាច្បាស់អត់យ៉ា I love you really ដាល់កូនភេនីគីអើគេចាប់ដៃមួយចឹងអុយអីឡាថាបាថាបាថាផងថាបាណាអើកូនណាអើកូនណាអុយអីចេះស្រឡាញ់ដែរណា